គម្ពីរស្ដីពីដើមកំណើតផ្ទៃមេឃនិងផែនដីតាមរយៈដំណឹងល្អនៃក្រុមជំនុំដែលថ្វាយបង្គំព្រះនៅថ្ងៃទី7និងរងចាំព្រះគ្រីស្ទយាងមកវិញនៅលើកទី2សូមជម្រាបសួរបងប្អូនទាំងអស់ជាទីនឹករលឹកគោរពរាប់អាននិងជាទីស្រឡាញ់នៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទមុននឹងចាប់ផ្ដើមសិក្សាប្រធានបទនៅថ្ងៃនេះខ្ញុំសូមជម្រាបជូនដោយសង្ខេបពីក្រុមជំនុំដែលថ្វាយបង្គំព្រះនៅថ្ងៃទី7និងរងចាំព្រះគ្រីស្ទយាងមកវិញនៅលើកទី2នេះជាអ្នកណាកន្លងមកខ្ញុំបានប្រើភាសាអង់គ្លេសសម្ដៅប្រាប់ក្រុមជំនុំនេះប៉ុន្តែពេលនេះដើម្បីឲ្យបងប្អូនបានស្គាល់ច្បាស់ថាតើក្រុមជំនុំនេះជាក្រុមជំនុំអ្វីឲ្យពិតប្រាកដតាមព្រះបន្ទូលព្រះនោះខ្ញុំសូមជម្រាបដោយស្មោះត្រង់ថាក្រុមជំនុំនេះមិនមែនជានាមរបស់និកាយទេគឺជាក្រុមជំនុំឬជាពួកអ្នកថ្វាយបង្គំព្រះដែលចរិតលក្ខណៈការប្រតិបត្តិឆ្លុះបញ្ចាំងបង្ហាញពីជំនឿនិងការគោរពកោតខ្លាចដល់ព្រះដែលព្រះយេស៊ូវមានបន្ទូលនៅក្នុងគម្ពីរយ៉ូហានចំពុក4ខ23ថាតែនឹងមានពេលវេលាមកក៏នៅឥឡូវនេះហើយនោះពួកអ្នកដែលថ្វាយបង្គំដោយពិតត្រង់គេនឹងថ្វាយបង្គំព្រះវរបិតាដោយវិញ្ញាណនិងសេចក្តីពិតពីព្រោះព្រះវរបិតាទ្រង់រកពួកយ៉ាងនោះឲ្យបានថ្វាយបង្គំទ្រង់ហើយដែលព្រះយេស៊ូវគ្រីស្ទមានបន្ទូលនៅក្នុងគម្ពីរវិវរណៈចំពុក12ខ17ថានាគក៏ខឹងនឹងស្ត្រីនោះហើយចេញទៅច្បាំងនឹងសំណល់ពូជនាងទាំងប៉ុន្មានជាពួកអ្នកដែលកាន់តាមបញ្ញត្តិព្រះហើយមានសេចក្តីបន្ទាល់ពីព្រះយេស៊ូវពាក្យថាស្ត្រីនេះមិនមែនសំដៅលើមនុស្សស្រីទេគឺជាពាក្យអត្ថបដិរូបជានិមិត្តរូបនៃក្រុមជំនុំដោយព្រះយេស៊ូវមានបន្ទូលពីស្ត្រីព្រហ្មចារី10នាក់ដែលរងចាំកូនកំឡោះដើម្បីរៀបមង្គលការហើយក៏ជាក្រុមជំនុំដែលត្រៀមខ្លួនរងចាំព្រះយេស៊ូវគ្រីស្ទយាងមកវិញដើម្បីទទួលពួកគេទៅឯនគររបស់ទ្រង់ដោយទ្រង់បានមានបន្ទូលផ្ដាំនៅក្នុងគម្ពីរយ៉ូហានចំពុក14ខ1ថាកុំឲ្យចិត្តអ្នករាល់គ្នាថប់បារម្ភឡើយអ្នករាល់គ្នាជឿដល់ព្រះហើយចូលជឿដល់ខ្ញុំដែរនៅក្នុងដំណាក់នេះព្រះវរបិតាខ្ញុំមានទីលំនៅជាច្រើនពុំនោះខ្ញុំបានប្រាប់អ្នករាល់គ្នាហើយខ្ញុំទៅរៀបកន្លែងឲ្យអ្នករាល់គ្នានោះខ្ញុំនឹងត្រឡប់មកវិញនឹងទទួលអ្នករាល់គ្នាទៅឯខ្ញុំប្រយោជន៍ឲ្យអ្នករាល់គ្នាបាននៅកន្លែងដែលខ្ញុំនៅនោះដែរអ្នកណាក៏ដោយដែលថ្វាយបង្គំព្រះនៅថ្ងៃទី7តាមបញ្ញត្តិ10ប្រការហើយរស់នៅត្រៀមខ្លួនដល់ប្រុងប្រយ័ត្នរងចាំព្រះយេស៊ូវត្រឡប់មកវិញនោះអ្នកនោះគឺជាពួកអ្នកដែលព្រះបិតាទ្រង់រកឲ្យបានថ្វាយបង្គំទ្រង់ដោយវិញ្ញាណនិងសេចក្តីពិតដោយព្រះយេស៊ូវគ្រីស្ទមានបន្ទូលនៅក្នុងគម្ពីរយ៉ូហានចំពុក4ខ23នោះឯងដូច្នេះសរុបសេចក្តីមកអ្នកណាក៏ដោយដែលកាន់តាមបញ្ញត្តិ10ប្រការឥតលើកចោលប្រការណាមួយនោះនឹងរស់នៅត្រៀមខ្លួនរងចាំព្រះគ្រីស្ទយាងមកវិញអ្នកនោះក៏រាប់ថាជាក្រុមជំនុំដែលថ្វាយបង្គំព្រះនៅថ្ងៃទី7និងរងចាំព្រះគ្រីស្ទយាងមកវិញនៅលើកទី2នោះដែរបើសិនជាគេបានប្រតិបត្តិតាមបញ្ញត្តិ10ប្រការរបស់ព្រះដោយក្តីស្រឡាញ់ហើយមានសេចក្តីបន្ទាល់ពីព្រះយេស៊ូវពេលអធិដ្ឋានសូមបងប្អូនសម្រុំចិត្តអធិដ្ឋានយាងព្រះវិញ្ញាណបរិសុទ្ធមកគង់ជាមួយនឹងយើងរាល់គ្នាក្នុងពេលថ្វាយបង្គំព្រះវរបិតានិងព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រានៃទ្រង់អោព្រះវរបិតានៃឋានសួគ៌ទូលបង្គំសូមលើកសរសើរដំកើងទ្រង់ជាព្រះដ៏ពិតដែលមានប្រជញ្ញរស់នៅសូមទ្រង់ចាត់ព្រះវិញ្ញាណបរិសុទ្ធរបស់ទ្រង់មកសន្ធិដ្ឋនៅក្នុងចិត្តទូលបង្គំរាល់គ្នាដើម្បីឲ្យទូលបង្គំរាល់គ្នាបានថ្វាយបង្គំទ្រង់ដោយវិញ្ញាណនិងសេចក្តីពិតសូមទ្រង់អត់ទោសដល់ការរំលងរបស់ទូលបង្គំរាល់គ្នាដែលទាស់នឹងទ្រង់ដោយដែលទូលបង្គំមិនអត់ទោសការរំលងរបស់អ្នកដែលទាស់នឹងទូលបង្គំផងដែរទូលបង្គំអធិដ្ឋាននៅក្នុងព្រះបរមនាមព្រះយេស៊ូវគ្រីស្ទអាមែនសូមយាងព្រះវិញ្ញាណបរិសុទ្ធមកសន្ធិដ្ឋក្នុងចិត្តយើងខ្ញុំគ្រប់ប្រាណស
សូមផ្ដល់ព្រះពរនៃក្តីសង្សារនឹងបានដើរតាមទ្រង់រៀងរាល់ថ្ងៃអាមែនអាមែននេះជាការនិទានរឿងសម្រាប់កុមារាកុមារីសួស្តីបងប្អូននិងបងប្អូនកុមារាកុមារីជាទីស្រឡាញ់នៅថ្ងៃបរិសុទ្ធនេះខ្ញុំយករឿងស្ដេច Darius បង្គាប់ឲ្យបណ្ដាជនក្នុងអាណាចក្រទ្រង់កោតខ្លាចចំពោះព្រះនៃ Daniel King Darius ordered the people his kingdom to fear the God of Daniel នឹងមាននៅក្នុងគម្ពីរ Daniel ចំពុក6ហើយជាភាគបញ្ចប់គឺពីខ23ដល់28ដូច្នេះសូមរងចាំស្ដាប់អ្នកគ្នាណាដូច្នេះស្ដេចទ្រង់មានព្រះទ័យរីករាយក្រៃលែងក៏ចេញបង្គាប់ឲ្យយោងយកដានីយ៉ែលចេញពីរូងមកគេក៏យកដានីយ៉ែលចេញមកហើយឥតឃើញមានរបួសណានៅខ្លួនលោកឡើយពីព្រោះលោកបានទុកចិត្តនឹងព្រះនៃលោករួចស្ដេចទ្រង់ចេញបង្គាប់ហើយគេក៏នាំពួកអ្នកដែលប្តឹងចោទដានីយ៉ែលមកបោះគេទៅក្នុងរូងសឹងវិញហើយខ្ញុំនឹងអានចំពុកខ25រួចមកស្ដេចដារីយ៉ូសទ្រង់ចេញព្រះរាជសារផ្ញើដល់បណ្ដាជនទាំងឡាយព្រមទាំងសាសដតីនិងមនុស្សគ្រប់ភាសាដែលនៅលើផែនដីទាំងមូលថាសូមឲ្យសេចក្តីសុខបានចម្រើនដល់អ្នករាល់គ្នាចុះយើងចេញបង្គាប់ឲ្យមនុស្សទាំងឡាយនៅពេញក្នុងអាណាចក្ររបស់យើងបានញាប់ញ័រហើយកោតខ្លាចនៅចំពោះព្រះនៃដានីយ៉ែលត្បិតទ្រង់ជាព្រះដ៏មានបច្ចុប្បន្ននៅក៏ស្ថិតស្ថេរនៅអស់កលរៀងតទៅរាជទ្រង់នឹងមិនត្រូវបំផ្លាញឡើយហើយអំណាចគ្រប់គ្រងរបស់ទ្រង់នឹងនៅជាប់ដរាបដល់ចុងបំផុតទ្រង់ប្រោសឲ្យរួចហើយក៏ជួយសង្គ្រោះទ្រង់ធ្វើទីសម្គាល់នឹងការអស្ចារ្យនៅស្ថានសួគ៌ហើយនៅផែនដីគឺទ្រង់បានប្រោសឲ្យដានីយ៉ែលរួចពីអំណាចសឹងយ៉ាងនោះដានីយ៉ែលនេះក៏ចម្រើនឡើងនៅក្នុងរាជរបស់ដារីយ៉ូសហើយក្នុងរាជរបស់ស៊ីរុសជាសាសពើស៊ីដែរខ្ញុំសូមជម្រាបបន្តិចថាដែលខ្ញុំបានអានខ24តែផ្នែកដំបូងគឺដោយយល់ដល់បងប្អូនកុមារាកុមារីដែលមកផ្ទៀងស្ដាប់ឥឡូវនេះសូមអធិដ្ឋានជាមួយខ្ញុំអរព្រះបិតាដែលគង់នៅស្ថានសួគ៌ទូលបង្គំសូមអរព្រគុណទ្រង់ចំពោះថ្ងៃបរិសុទ្ធនិងចំពោះបងប្អូននិងបងប្អូនដែលតែងតែមកស្ដាប់ព្រះបន្ទូលរបស់ទ្រង់សូមទ្រង់ប្រទានពរដល់ពួកគេគ្រប់គ្នាទាំងឪពុកម្ដាយញាតិមិត្តជិតឆ្ងាយទាំងបាម៉ានឲ្យប្រកបដោយសេចក្តីសុខសាន្តនៅក្នុងព្រះគុណនៃទ្រង់ហើយសូមទ្រង់ការពារថែរក្សាមាតុភូមិកម្ពុជានិងបងប្អូនស្រុកត្រង់ទាំងឡាយដែលរស់នៅទៅតាមជិតព្រំដែននិងទីកន្លែងដែលមិនមានសុវត្ថិភាពតែសូមទ្រង់ចាត់ទេវតារបស់ទ្រង់ការពារថែរក្សាពួកគេហើយក្នុងកលៈទេសៈនេះផងដែរសូមទ្រង់ប្រទានពរនៅអាហារចំណីនិងសេចក្តីត្រូវការទាំងឡាយដល់បងប្អូនដែលខ្វះខាតទាំងអបាមាននិងបណ្ដាលចិត្តបងប្អូនដែលមានគ្រប់គ្រាន់ឲ្យបានដល់អ្នកដែលខ្វះខាតទូលបង្គំអធិស្ឋាននៅក្នុងព្រះបរមនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនការអានព្រះបន្ទូលព្រះបើបងប្អូនមានព្រះគម្ពីរបរិសុទ្ធសូមបងប្អូនបើកទៅគម្ពីរហូសេចំពុក4ខ6ហើយសូមអានជាមួយខ្ញុំរាអញគេត្រូវបំផ្លាញទៅដោយខ្វះខាតតម្រេះដូច្នេះដោយព្រោះឯងមិនព្រមទទួលតម្រេះបានជាអញក៏នឹងបោះបង់ចោលឯងមិនឲ្យធ្វើជាសង្ឃដល់អញទៀតដែរហើយដោយហេតុដែលឯងបានភ្លេចច្បាប់របស់ព្រះនេះឯងនោះអញក៏នឹងភ្លេចកូនចៅរបស់ឯងដូចគ្នានៅក្នុងគម្ពីរ King James Version សរសេរថា My people are destroyed for lack of knowledge
Because thou hast rejected knowledge, I will also reject thee, that thou shalt be no priest to me, seeing thou hast forgotten the law of thy God. I will also forget thy children. សូមព្រះអង្គប្រទានពរដល់ការអានព្រះបន្ទូលព្រះការសិក្សាព្រះបន្ទូលយើងបានសិក្សាពីព្រះបន្ទូលរបស់ព្រះយេស៊ូវគ្រីស្ទចំពោះគ្រីស្ទបរិស័ទដែលទ្រង់ទូមានផ្ដាំឲ្យចាំយាមនិងអធិដ្ឋានយើងបានអានខគម្ពីរដឹងអំពីការចាំយាមគឺឲ្យសិក្សាព្រះបន្ទូលជាប់ជានិច្ចឲ្យប្រតិបត្តិតាមនិងអធិដ្ឋានទៅព្រះបិតាតាមរយៈព្រះយេស៊ូវតែប៉ុណ្ណោះនៅថ្ងៃបរិសុទ្ធនេះយើងនឹងសិក្សាប្រធានបទដែលដាស់ការគិតរបស់យើងដែលថាតើជាចៃដន្យឬជាមេរៀនសម្រាប់អ្នកជឿនៅសម័យចុងក្រោយអំពីការប្រតិបត្តិខុសរបស់ពួកអ្នកជឿនៅសម័យដើម Is it a coincidence or a lesson for believers in the last days about the wrong practices of believers in the ancient time ប្រសិនបើមិនពិនិត្យមើលពីអ្វីដែលបង្ហាញនៅក្នុងប្រធានបទនេះនិងពីអ្វីដែលកំពុងកើតមានទូលំទូលាយនៅក្នុងពេលបច្ចុប្បន្ននេះនោះអ្វីដែលធ្លាប់ជឿឬគិតថាត្រូវអាចនាំឲ្យខកចិត្តពីព្រោះតែគិតថាមិនមានអ្វីគួរឲ្យចាប់អារម្មណ៍ដូច្នេះប្រធានបទនេះជាប្រធានបទដែលគួរយកទៅពិចារណាគិតឲ្យបានម៉ត់ចត់ឥឡូវនេះសូមចាក់អធិដ្ឋានជាមួយខ្ញុំសិនអោព្រះបិតាដែលគង់នៅស្ថានសួគ៌ទូបង្គំសូមថ្វាយបង្គំទ្រង់នឹងព្រះយេស៊ូវគ្រីស្ទជាព្រះវត្រានៃទ្រង់សូមឲ្យពាក្យដែលទូបង្គំចែកចាយជម្រាបបងប្អូននៅពេលនេះជាសេចក្តីដែលទ្រង់បើកបង្ហាញដល់ទូបង្គំរាល់គ្នាតាមព្រះបន្ទូលនៃទ្រង់ដែលចែងក្នុងព្រះគម្ពីរបរិសុទ្ធប្រចាឲ្យទូបង្គំរាល់គ្នាយល់តាមប្រហាទេសនៃទ្រង់ទូបង្គំប្រតិស្ថាននៅក្នុងព្រះបរមនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែននៅក្នុងគម្ពីរអេសេគៀលចំពោះ5ខ5ដល់ខ7ព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលថាព្រះអង្គម្ចាស់យេហូវ៉ាទ្រង់មានព្រះបន្ទូលដូចនេះថានេះគឺជាក្រុងយេរូសាឡឹមដែលអញបានតាំងឲ្យនៅកណ្ដាលអស់ទាំងសះនិងប្រទេសទាំងប៉ុន្មាននៅជុំវិញប៉ុន្តែវាបានរឹងទទឹងនឹងបញ្ញត្តិច្បាប់របស់អញដោយប្រព្រឹត្តអំពើអាក្រក់លើសជាងអស់ទាំងសះហើយរឹងទទឹងនឹងក្រិតក្រមរបស់អញលើសជាងប្រទេសនៅជុំវិញទាំងប៉ុន្មានត្បិតគេបានបោះបង់ចោលបញ្ញត្តិច្បាប់របស់អញឥតដែលដើរតាមសោះហើយនោះបានជាព្រះម្ចាស់យេហូវ៉ាទ្រង់មានព្រះបន្ទូលថាដោយព្រោះឯងរាល់គ្នាជ្រួលជ្រើមលើសជាងអស់ទាំងសះដែលនៅជុំវិញឯងក៏មិនបានដើរតាមច្បាប់អញឬរក្សាបញ្ញត្តិអញហើយមិនបានប្រព្រឹត្តតាមបញ្ញត្តិរបស់សះទាំងប៉ុន្មានដែលនៅជុំវិញឯងផងហើយអ្វីបានជាព្រះយេហូវ៉ាមានបន្ទូលដូច្នេះតើមានន័យថាដូចម្ដេចតែទ្រង់មានបន្ទូលថាប្រព្រឹត្តអំពើអាក្រក់លើសជាងអស់ទាំងសះលើសជាងប្រទេសនៅជុំវិញទាំងប៉ុន្មានហើយខ7ទ្រង់មានបន្ទូលថាមិនបានប្រព្រឹត្តតាមបញ្ញត្តិរបស់សះទាំងប៉ុន្មានដែលនៅជុំវិញឯងផងតើបានន័យថាពួកសះទាំងប៉ុន្មានកាត់តាមបញ្ញត្តិព្រះយេហូវ៉ាបានល្អជាងពួករាជរបស់ទ្រង់ឬហើយត្រង់ខ7តើបានន័យថាពួករាជរបស់ព្រះក៏មិនបានកាន់តាមបញ្ញត្តិរបស់ពួកសះទាំងប៉ុន្មានដែរដែលដូចជាថាការទទឹងច្បាប់ទាំងពីរនោះជាការប្រព្រឹត្តអំពើអាក្រក់លើសជាងទាំងសះទាំងប៉ុន្មានដែលនៅជុំវិញអញ្ចឹងឬវាដូចជាមិនទំនងសោះពីព្រោះព្រះយេហូវ៉ាបានបង្គាប់ឲ្យកាន់តាមបញ្ញត្តិរបស់សះដទៃឡើយដើម្បីឲ្យបានយល់សេចក្តីនេះឲ្យបានច្បាស់យើងឆ្លងទៅមើលឯកសារយោបដែលភាសាអង់គ្លេសហៅថា cross reference គឺនៅក្នុងជំពូក16ខ47និងគម្ពីរយេរេមៀជំពូក2ខ11តែខ្ញុំសូមជម្រាបបញ្ជាក់បន្តិចថាការបោះពុម្ពនៃគម្ពីរ King James Version មួយចំនួនមានឯកសារយោប
ដែលជួយឲ្យអ្នកអានយល់ពីខគម្ពីរដែលយើងហៅថា cross reference ហ្នឹងហើយគម្ពីរអេសេគៀលជំពូក16ខ47ជាឯកសារយូរហ្នឹងហើយនឹងគម្ពីរយេរេមៀជំពូក2ខ11ចែងថាប៉ុន្តែឯងមិនបានដើរតាមផ្លូវគេឬប្រព្រឹត្តតាមអំពើគួរស្អប់ខ្ពើមរបស់គេទេគឺឯងបានប្រព្រឹត្តខូចអាក្រក់ជាងគេក្នុងអស់ទាំងផ្លូវរបស់ឯងទៅទៀតដោយស្មានថាអំពើរបស់គេតិចតួចទេហើយគម្ពីរយេរេមៀជំពូក2ខ11តើដែលមានសាសនាផ្លាស់ព្រះរបស់ខ្លួនដែលមិនមែនជាព្រះផងឬទេតែរាជរបស់អញបានដូរព្រះដ៏ជាស្រីល្អរបស់ខ្លួនឲ្យបានតែរបស់ដែលឥតមានប្រយោជន៍វិញពាក្យថាស្រីល្អរបស់ខ្លួននោះមិនមែនជាស្រីល្អខ្លួនគេផ្ទាល់មាននោះទេស្រីល្អនោះគឺបានមកអំពីព្រះពីព្រោះគម្ពីរទំនុកដំកើងជំពូក106ខ20ចែងថាគឺយ៉ាងនោះដែលគេបានបដូរព្រះដ៏ជាស្រីល្អនេះគេឲ្យបានជារូបគោដែលស៊ីស្មៅវិញដូច្នេះដែលប្រព្រឹត្តអំពើអាក្រក់លើសជាងអស់ទាំងសះលើសជាងប្រទេសនៅជុំវិញទាំងប៉ុន្មាននោះគឺទទឹងនឹងក្រិតក្រមរបស់ព្រះបោះបង់ចោលបញ្ញត្តិច្បាប់របស់ព្រះឥតដែលដើរតាមសោះនិងបានប្រព្រឹត្តខូចអាក្រក់ជាងគេគឺដែលប្រព្រឹត្តតាមសេចក្តីអាក្រក់របស់សត្វដទៃលើសពីពួកសត្វដទៃដែលគេបានប្រព្រឹត្តអាក្រក់នោះឯងម្ដេចក៏ថាអាក្រក់ជាងគេពួកសត្វដទៃគេប្រព្រឹត្តនៅអ្វីដែលគេយល់ថាត្រូវតាមគំនិតរបស់គេយល់ថាមានប្រយោជន៍សម្រាប់ពួកគេពីព្រោះគេមិនបានស្គាល់ព្រះយេហូវ៉ាប៉ុន្តែពួកអ៊ីស្រាអែលជាពួកអ្នកជឿអ្នកថ្វាយបង្គំទ្រង់ជាពួកអ្នកស្គាល់ព្រះនាមទ្រង់បានឮពីព្រះបន្ទូលរបស់ទ្រង់រៀនសូត្រពីព្រះបន្ទូលរបស់ទ្រង់ជារាជដែលទ្រង់បានជ្រើសរើសបានប្រទានបញ្ញត្តិច្បាប់ឲ្យប្រតិបត្តិតាមតែគេបែរជាទទឹងនិងបោះបង់ចោលមិនកាន់តាមទៅវិញគម្ពីរយេរេមៀជំពូក2ខ12ដល់ខ13ចែងថាព្រះយេហូវ៉ាទ្រង់ព្រះបន្ទូលថាអោផ្ទៃមេឃអើយចូលឲ្យនឹកផ្លែកពីដំណើរនេះហើយឲ្យភ័យស្បើមចុះត្រូវឲ្យមានចិត្តត្រមោចនៅត្បិតរាជអញបានប្រព្រឹត្តអំពើអាក្រក់ពីរយ៉ាងគឺបានទាំងបោះបង់ចោលអញដែលជាក្បាលទឹករស់ហើយបានដាប់ធ្វើអាងវិញជាអាងប្រេះបែកដែលទុកទឹកមិនបានផងខនេះទ្រង់ប្រៀបប្រដូចអង្គទ្រង់ទៅនឹងក្បាលទឹករស់ឯអ្វីដទៃផ្សេងទៀតដែលពួកអ៊ីស្រាអែលបែរទៅយកជាព្រះរបស់ខ្លួននោះជាអាងទឹកដែលប្រេះបែកទុកទឹកមិនបានគឺថាគេមិនគ្រាន់តែបោះបង់ចោលព្រះយេហូវ៉ាជាព្រះអង្គសង្គ្រោះដែលជួយគេដែលមានអំណាចចេស្តាប៉ុណ្ណោះទេគឺបានទាំងយកព្រះដទៃជាព្រះរបស់ខ្លួនទៅវិញដែលមិនមែនជាព្រះដូចជាគម្ពីរយេរេមៀដែលយើងទៅអានកន្លងមកថ្មីនេះគឺគម្ពីរយេរេមៀជំពូក2ខ11នៅក្នុងខ8ទ្រង់មានបន្ទូលពីការប្រព្រឹត្តរបស់ពួកគេថាតើថាដូចម្ដេចគឺថាពួកសង្ឃមិនបានសួរថាតើព្រះយេហូវ៉ាទ្រង់គង់នៅឯណាដែរគឺពួកអ្នកដែលកាន់ប្រើក្រឹតវិន័យគេមិនបានស្គាល់អញទេពួកគ្រប់គ្រងបានប្រព្រឹត្តរំលងនឹងអញហើយពួកហោរាបានទាយដោយព្រះបាលផងគេបានដើរតាមតែរបស់ដែលឥតមានប្រយោជន៍អ្វីសោះ
ពួកគេជាអ្នកដែលកាន់ប្រើក្រឹតវិន័យតែបែរជាមិនបានស្គាល់ព្រះយេហូវ៉ាដែលជាម្ចាស់នៃក្រឹតវិន័យទៅវិញពួកហោរាបានទាយដោយព្រះបាលផងគឺប្រាប់ពីសេចក្តីដែលមិនមែនជាប្រាប់បន្ទូលដែលឥតប្រយោជន៍សម្រាប់សេចក្តីសង្គ្រោះពីបាបនេះជាការប្រព្រឹត្តរបស់ពួករាជនៃព្រះនៅសម័យគម្ពីរសញ្ញាចាស់តើមានពួកអ្នកជឿប្រព្រឹត្តដូច្នេះនៅក្នុងសម័យគម្ពីរសញ្ញាថ្មីដែរឬទេនៅក្នុងសម័យគម្ពីរសញ្ញាថ្មីពួកអ្នកដែលកាន់ប្រើក្រឹតវិន័យគេមិនបានទទឹងនឹងក្រឹតវិន័យឬបោះបង់ចោលព្រះយេហូវ៉ាទេសូម្បីតែថ្ងៃទី7ជាថ្ងៃឈប់សម្រាកដែលព្រះយេហូវ៉ាបង្គាប់ឲ្យពួកគេរក្សាកាន់តាមក៏គេកាន់យ៉ាងតឹងរឹងប៉ុន្តែពួកគេបានភ្លេចឬមើលរំលងសេចក្តីចែងមួយនេះដែលថាគឺនៅក្នុងគម្ពីរអេសាយជំពូក9ខ6ដល់ខ7ត្បិតមានបុត្រមួយកើតដល់យើងព្រះទ្រង់ប្រទានបុត្រាមួយមកយើងហើយឯការគ្រប់គ្រងនឹងនៅលើស្មារបស់បុត្រនោះហើយគេនឹងហៅព្រះនាមទ្រង់ថាព្រះដ៏ជួយគំនិតយ៉ាងអស្ចារ្យព្រះដ៏មានព្រះចេស្តាប្រពោបិតាដ៏គង់នៅអកលនិងជាម្ចាស់នៃមេត្រីភាពឯសេចក្តីចម្រើននៃរដ្ឋបាលទ្រង់និងសេចក្តីសុខសាន្តរបស់ទ្រង់នោះនឹងមិនចេះផុតពីបល្ល័ង្ករបស់ដាវីតនិងនគរនៃទ្រង់ឡើយដើម្បីនឹងតាំងឡើងហើយទប់ទល់ដោយសេចក្តីយុត្តិធម៌និងសេចក្តីសុចរិតចាប់តាំងពីឥឡូវនេះជារៀងរៀបដរាបទៅគឺសេចក្តីឧស្សាហ៍របស់ព្រះយេហូវ៉ានៃពួកពលបរិវារនឹងសម្រេចការនេះតើយើងអាចដឹងបានទេថាជានៅណាតើយើងអាចភ័ន្តច្រឡំថាបុត្រានោះដែលព្រះទ្រង់ប្រទាននឹងជាបុរសធម្មតាបានទេនៅសម័យដើមមានស្ត្រីដែលជឿព្រះដូចជានាងរ៉េបេកានាងហាណាជាស្ត្រីអាឥតកូនបានអធិដ្ឋានសូមព្រះឲ្យនាងមានកូនទ្រង់ក៏សម្រេចតាមដូច្នេះយើងអាចគិតថាបុត្រាដែលព្រះទ្រង់ប្រទានមកនោះក៏អាចជាកូនមនុស្សធម្មតាតើពិតជាអញ្ចឹងឬសូមវែកញែកវិភាគជាមួយខ្ញុំទាំងអស់គ្នាសិនបុត្រាដែលព្រះទ្រង់ប្រទានមកនោះទ្រង់គង់នៅអកាលបល្ល័ង្កនៃនគរដែលទ្រង់មិនចេះផុតឡើយសេចក្តីយុត្តិធម៌និងសេចក្តីសុចរិតមានជារៀងរៀបដរាបទៅតើមានមនុស្សណាជាមេដឹកនាំជាស្ដេចណាមួយដែលគង់នៅអកាលដែលមានបល្ល័ង្កនឹងនគរមិនចេះផុតឡើយទេហើយរដ្ឋបាលរបស់ទ្រង់នឹងគឺមានសេចក្តីយុត្តិធម៌និងសេចក្តីសុចរិតជារៀងរៀបដរាបទៅដែរឬអីមួយទៀតតើអ្នកណាដែលនឹងសម្រេចការនេះឥឡូវយើងអានខគម្ពីរដានីយ៉ែលនៅក្នុងជំពូក7គឺខ13និងខ14ដើម្បីនឹងមើលថាតើមានសេចក្តីដូចគ្នានឹងគម្ពីរអេសាយដែលយើងទើបតែអានចប់មកនេះទេខ្ញុំក៏ឃើញក្នុងការជាក់ស្ដែងពេលយប់នោះមានមួយអង្គដូចជាមនុស្សជាតិទ្រង់យាងមកក្នុងពពកឯកអាកាសទ្រង់យាងមកឯព្រះដ៏មានបច្ចុប្បន្នពីបុរាណនោះហើយមានគេនាំចូលទៅចំពោះព្រះអង្គនោះបានប្រទានឲ្យទ្រង់មានអំណាចគ្រប់គ្រងស្រីល្អព្រមទាំងឲ្យមានរាជផងដើម្បីឲ្យបដាជនទាំងឡាយសាសដទៃនិងមនុស្សគ្រប់ភាសាបានគោរពដល់ទ្រង់ឯអំណាចគ្រប់គ្រងរបស់ទ្រង់នោះក៏ស្ថិតស្ថេរនៅអស់កលឥតដែលកន្លងបាត់ឡើយហើយរាជរបស់ទ្រង់នឹងបំផ្លាញមិនបានផងតើបងប្អូនឃើញមានសេចក្តីដូចគ្នាឬទេព្រះដ៏មានបច្ចុប្បន្នពីបុរាណនឹងគឺជាព្រះវរបិតាទ្រង់ជាព្រះដ៏ជាស្រីល្អគម្ពីរសុភាសិតជំពូក30ខ4ចែងថាតើអ្នកណាបានឡើងទៅឯស្ថានសួគ៌
រួចត្រឡប់ចុះមកវិញតើអ្នកណាបានកើបប្រមូលខ្យល់ក្តាប់នៅដៃអាវតើអ្នកណាបានដកក្របួចអស់ទាំងទឹកនៅក្នុងថ្នាក់អាវរបស់ខ្លួនតើអ្នកណាបានប្រតិស្ថានចុងផែនដីទាំងប៉ុន្មានតើព្រះអង្គនោះមានព្រះនាមជាអ្វីហើយព្រះរាជបុត្រារបស់ទ្រង់តើមានព្រះនាមជាអ្វីបើឯងដឹងចូលប្រាប់មកនៅក្នុងគម្ពីរទំនុកដំកើងជំពូក2ខ6ដល់ខ7ព្រះយេហូវ៉ានៃពួកពលបរិវារទ្រង់មានបន្ទូលថាព្រះយេហូវ៉ានៃពួកពលបរិវារទ្រង់មានបន្ទូលថាអញបានតាំងស្ដេចរបស់អញឡើងហើយគឺនៅស៊ីយ៉ូនជាភ្នំបរិសុទ្ធរបស់អញនឹងថ្លែងប្រាប់ច្បាប់នេះគឺព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងអញថាឯងជាកូនអញបានបង្កើតឯងនៅថ្ងៃនេះពាក្យថានៅថ្ងៃនេះនឹងគ្មានអ្នកណាដឹងថាជាពេលឬថ្ងៃណានោះទេពីព្រោះមានតែព្រះយេហូវ៉ាជាម្ចាស់លើគ្រប់ទាំងអស់ប៉ុណ្ណោះដែលទ្រង់ជ្រាបដឹងមានបទគម្ពីរជាច្រើនដែលចែកពីព្រះវត្រានៃព្រះដែលព្រះវរបិតាទ្រង់សន្យាប្រទានមកដូចជាគម្ពីរលោកុបាតជំពូក23ខ21គម្ពីរយោបជំពូក19ខ25គម្ពីរទំនុកដំកើងជំពូក2ខ2ជំពូក20ខ1ដល់ខ5ជំពូក110ខ1ហើយជំពូក4គម្ពីរអេសាយជំពូក7ខ14ជំពូក11ខ1ដល់ខ2ជំពូក53គម្ពីរដានីយ៉ែលជំពូក3ខ25ជាដើមនេះគ្រាន់តែលើកយកមកជំរាបខ្លះប៉ុណ្ណោះគម្ពីរកូរិនថូសទី1ជំពូក15ខ25ដល់ខ26ចែងដូចនេះថាត្បិតគួរឲ្យទ្រង់បានសោយរាជ្យគឺព្រះគ្រីស្ទនេះឯងទាល់តែដាក់អស់ទាំងខ្មាំងសត្រូវនៅក្រោមព្រះបាទទ្រង់ឯខ្មាំងសត្រូវក្រោយបង្អស់ដែលត្រូវបំផ្លាញគឺជាសេចក្តីស្លាប់ឯគម្ពីរហេព្រើរចំពុក1ខ1ដល់ខ2ក៏ចែងដែរថាឯព្រះដែលពីដើមទ្រង់មានព្រះបន្ទូលនឹងពួកអាយកោដោយពួកហោរាជាច្រើនដងច្រើនបែបនៅជាន់ក្រោយបង្អស់នេះទ្រង់បានមានព្រះបន្ទូលនឹងយើងរាល់គ្នាដោយសារព្រះរាជបុត្រាវិញដែលទ្រង់បានតម្រូវឲ្យបានក្រងរបស់ទាំងអស់ទុកជាមរតកព្រមទាំងបង្កើតលោកីដោយសារព្រះរាជបុត្រានោះដែរព្រះបន្ទូលរបស់ព្រះវរបិតាបង្ហាញប្រាប់យ៉ាងជាក់ច្បាស់សាមញ្ញធម្មតាងាយយល់គ្មានការអាថ៌កំបាំងហើយគ្រប់គ្រាន់សម្រាប់ឲ្យដឹងឲ្យយល់អំពីព្រះបន្ទូលនោះដែលថាទ្រង់មានព្រះរាជបុត្រាតែមួយអង្គដែលទ្រង់នឹងតាំងរាជឲ្យប៉ុន្តែពួកយូដាជាសង្ឃជាអាចារ្យជាគ្រូបង្រៀនព្រះគម្ពីរជាចាស់ទុំនិងនាម៉ឺននៅសម័យគម្ពីរសញ្ញាថ្មីគេបដិសេធមិនទទួលស្គាល់ព្រះគ្រីស្ទជាព្រះរាជបុត្រានៃព្រះដែលទ្រង់បញ្ចាត់មកតាមការសន្យារបស់ទ្រង់ទៅវិញព្រះបានប្រទានអំណាចនិងការត្រេះរិះពិចារណាដល់មនុស្សឲ្យដឹងខុសត្រូវសមហេតុផលដើម្បីឲ្យបានយល់ពីសេចក្តីពិតនៃព្រះបន្ទូលប្រយោជន៍ឲ្យបានដើរក្នុងផ្លូវសុចរិតនៃទ្រង់មិនមែនឲ្យដើរតាមគំនិតយោបល់ទស្សនវិជ្ជាទ្រឹស្ដីឬគោលលទ្ធិរបស់មនុស្សទេគឺតាមការបង្រៀនណែនាំរបស់ព្រះវិញ្ញាណនៃទ្រង់ក្នុងពេលដែលអានព្រះបន្ទូលរបស់ទ្រង់នោះពីព្រោះព្រះគម្ពីរជាព្រះបន្ទូលរបស់ទ្រង់ដែលជាអ្នកនិពន្ធតើបងប្អូនយល់ឃើញដូច្នេះទេគម្ពីរអេសាយជំពូក1ខ18ទ្រង់មានបន្ទូលថាចូលមកចុះជួយយើងវែកញែកជាមួយគ្នាជាភាសាអង់គ្លេសថា reason វែកញែកឲ្យដឹងខុសត្រូវសមហេតុផលព្រះយេហូវ៉ាមានព្រះបន្ទូលថាទោះបីជាអំពើបាបរបស់ឯងដូចជាពណ៌ក្រហមឆ្អៅក៏ដោយក៏វានឹងសដូចព្រិលដែរទោះបីជាវាមានពណ៌ក្រហមដូចជាក្រហមឆ្អៅក៏ដោយក៏វានឹងបានដូចជារោមចៀមដែរគឺ
វែកញែកឲ្យដឹងពីសេចក្តីដូចម្ដេចដែលអំពើបាបត្រូវសម្អាតចេញឬដូចម្ដេចដែលទទួលបានសេចក្តីសុចរិតនៃព្រះបានដែលអាចនឹងគ្រងនគរស្ថានសួគ៌ដែលអាចនឹងទៅរស់នៅជាមួយទ្រង់ឯនគរស្ថានសួគ៌តែនឹងបានសង្គ្រោះនោះនៅសម័យដើមមានពួកអ្នកជឿដែលភ្លេចឬបំភ្លេចព្រះវរបិតាហើយពួកគេថ្វាយបង្គំទ្រង់ផងព្រះដតីផងព្រោះគម្ពីរអេសេគៀលចំពុក8ខ16ចែងថារួចទ្រង់នាំខ្ញុំចូលទៅឯទីលានខាងក្នុងរបស់ព្រះវិហារនៃព្រះយេហូវ៉ានោះឃើញត្រង់មាត់ទ្វារព្រះវិហារនៃព្រះយេហូវ៉ានៅកណ្ដាលបាំងសាច់ណាសនាមានមនុស្សប្រហែលជា25នាក់បែរខ្នងទៅខាងព្រះវិហារនៃព្រះយេហូវ៉ាហើយមុខទៅខាងកើតគេកំពុងតែថ្វាយបង្គំព្រះអាទិត្យនៅទិសខាងកើតនោះពួកគេថ្វាយបង្គំនៅថ្ងៃឈប់សម្រាកតាមបញ្ញត្តិរបស់ព្រះយេហូវ៉ានៅទីលានខាងក្នុងរបស់ព្រះវិហារនៃព្រះយេហូវ៉ាប៉ុន្តែគេថ្វាយបង្គំព្រះអាទិត្យទៅវិញនៅសម័យព្រះគ្រីស្ទគង់នៅផែនដីនិងសម័យពួកសាវកមានពួកអ្នកជឿព្រះដែលបដិសេធព្រះគ្រីស្ទជាព្រះរាជបុត្រាដែលព្រះបានចាត់មកនិងសេចក្តីបង្រៀនរបស់ទ្រង់តែនៅក្នុងគម្ពីរយ៉ូហានចំពុក7ខ16ដល់ខ18ព្រះគ្រីស្ទទ្រង់មានបន្ទូលថាព្រះយេស៊ូវមានប្រាប់បន្ទូលឆ្លើយថាសេចក្តីដែលខ្ញុំបង្រៀននេះមិនមែនជារបស់ខ្ញុំទេគឺជារបស់ផងព្រះដែលចាត់ឲ្យខ្ញុំមកនោះវិញបើអ្នកណាចង់ធ្វើតាមព្រះハរតីទ្រង់នោះនឹងបានដឹងជាសេចក្តីបង្រៀននេះមកពីព្រះឬជាខ្ញុំនិយាយដោយអាងខ្លួនខ្ញុំព្រះយេស៊ូវមានបន្ទូលប្រាប់គេដឹងថាគឺជាព្រះបន្ទូលរបស់ព្រះយេហូវ៉ាជាព្រះបិតានៃទ្រង់ជាព្រះនៃពួកពលបរិវារដែលទ្រង់បានយកមកបង្រៀនដូច្នេះព្រះបន្ទូលក្នុងព្រះគម្ពីរបរិសុទ្ធទាំងសញ្ញាចាស់និងសញ្ញាថ្មីជាសេចក្តីបង្រៀនណែនាំដល់អ្នកជឿព្រះគ្រីស្ទនៅសម័យចុងក្រោយបង្អស់នេះដែរដែលត្រូវសិក្សាយល់ដឹងបើមិនដូច្នោះទេនោះពួកគេនឹងជួបហេតុដូចមានចែងនៅក្នុងគម្ពីរហូសេចំពុក4ខ6អំពីព្រះបន្ទូលរបស់ព្រះយេហូវ៉ាថារាជអញគេត្រូវបំផ្លាញទៅដោយខ្វះខាតតម្រេះដូច្នេះដោយព្រោះឯងមិនព្រមទទួលតម្រេះបានជាអញក៏នឹងបោះបង់ចោលឯងមិនឲ្យធ្វើជាសង្ឃដល់អញទៀតដែរហើយដោយហេតុដែលឯងបានភ្លេចច្បាប់របស់ព្រះនៃឯងនោះអញក៏នឹងភ្លេចកូនចៅរបស់ឯងដូចគ្នាតើនៅសម័យចុងក្រោយមានពួកអ្នកជឿភ្លេចគិតអំពីព្រះបិតាភ័ន្តច្រឡំមិនស្គាល់ថាទ្រង់ជាព្រះដូចម្ដេចមិនស្គាល់ពីទំនាក់ទំនងរវាងព្រះនិងព្រះគ្រីស្ទមិនទទួលយកការបង្រៀនក្នុងព្រះគម្ពីរថ្វាយបង្គំព្រះដតីដែលមិនដឹងខ្លួនថ្វាយបង្គំទៅតាមភាគច្រើនដែលមិនត្រូវតាមព្រះបន្ទូលខ្វះការសិក្សាដោយខ្លួនឯងដើម្បីបានយល់ដឹងពីខ្លឹមសារបរិបទនិងអត្ថន័យពិតនៃព្រះបន្ទូលឬទេតើការប្រតិបត្តិខុសរបស់ពួកអ្នកជឿនៅសម័យសញ្ញាចាស់និងសញ្ញាថ្មីជាមេរៀនសម្រាប់ពួកអ្នកជឿនៅសម័យចុងក្រោយមែនឬក៏មិនមែនតើបងប្អូនយល់ថាដូចម្ដេចឥឡូវនេះសូមអធិដ្ឋានជាមួយខ្ញុំអោព្រះបិតាដែលគង់នៅស្ថានសួគ៌ទូលបង្គំសូមអរគុណទ្រង់ចំពោះព្រះបន្ទូលរបស់ទ្រង់ហើយដែលព្រះគ្រីស្ទជាព្រះរាជបុត្រានៃទ្រង់ក៏បានយកមកបង្រៀនដល់ទូលបង្គំរាល់គ្នាឲ្យជឿនិងប្រតិបត្តិតាមសូមចម្រើនការយល់ដឹងការជឿទុកចិត្តលើព្រះបន្ទូលទ្រង់គ្រប់កាលៈទេសៈគ្រប់ពេលទាំងអស់ទូលបង្គំអធិស្ឋាននៅក្នុងព្រះបរមនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសូមរងចាំបន្តការសិក្សានៅព្រឹកថ្ងៃបរិសុទ្ធក្រោយដែលជាថ្ងៃទី7នៃសប្តាហ៍ត្រូវជាព្រឹកថ្ងៃសៅរ៍នៅកម្ពុជាដំណឹងល្អពីការថែរក្សាសុខភាព
នៅថ្ងៃបរិសុទ្ធនេះខ្ញុំជម្រាបជូនអំពីទិន្នជាតិដុះឯងមួយដែលខ្ញុំធ្លាប់ឃើញមាននៅក្នុងស្រុកយើងដែរគឺស្លាបចង្វាដែលដុះនៅដីគោកមិនមែនស្លាបចង្វាដែលយើងដកចេញពីក្នុងទឹកមកធ្វើលក់ជ្រក់ទឹកគ្រឿងទេនៅក្នុងអត្ថបទពីការពិនិត្យវិទ្យាសាស្ត្ររបស់បណ្ឌិត Jared Mitchum អំពីស្លាបចង្វាដែលសរសេរដោយអនុបណ្ឌិត Rachel Edgemira ចុះផ្សាយក្នុងគេហទំព័រ healthline.com បានសរសេរថាការសិក្សាបង្ហាញថាស្លាបចង្វាអាចជួយកាត់បន្ថយការរលាកជាពិសេសស្លឹករបស់វាមានផ្ទុកសមាសធាតុប្រឆាំងនឹងការរលាកជាច្រើនរួមមាន flavonoids, terpenoids, glycosides និង tannins ហើយក៏ជាប្រភពដ៏ល្អនៃវីតាមីន A, C និង K និងសារធាតុរ៉ែដូចជា calcium, magnesium និង potassium ពេលនេះខ្ញុំនឹងជម្រាបជូនពី flavonoid ជាអ្វីហើយវាមានប្រយោជន៍ដូចម្តេចដល់សុខភាពយោងតាម clevelandclinic.org flavonoids គឺជាសមាសធាតុរុក្ខជាតិដែលមានសារធាតុប្រឆាំងអុកស៊ីតកម្មប្រឆាំងនឹងការរលាកនិងលក្ខណៈសម្បត្តិការពារបេះដូងភាសាអង់គ្លេសហៅថា cardioprotective ដែលគាំទ្រដល់សុខភាពទូទៅនិងអាចកាត់បន្ថយហានិភ័យនៃជំងឺរ៉ាំរ៉ៃមុននឹងជម្រាបលាបងប្អូននៅពេលនេះសូមបងប្អូនចូលរួមអធិដ្ឋានជាមួយខ្ញុំសិនអោព្រះវរបិតានៃឋានសួគ៌ទូលបង្គំអធិដ្ឋានសូមទ្រង់ការពារថែរក្សាបងប្អូននិងក្រុមគ្រួសារញាតិមិត្តទាំងអស់ឲ្យប្រកបដោយសេចក្តីសុខសេចក្តីចម្រើននៅក្នុងព្រះគុណទ្រង់ជានិច្ចទូលបង្គំអធិដ្ឋាននៅក្នុងព្រះបរមនាមព្រះយេស៊ូវគ្រីស្ទអាមែនបងប្អូនទូរទស្សនិកជនជាទីគោរពរាប់អានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទបើបងប្អូនយល់ឃើញថាការសិក្សាព្រះបន្ទូលនេះជាសេចក្តីដែលព្រះវិញ្ញាណបរិសុទ្ធនៃព្រះបានបើកបង្ហាញឲ្យបងប្អូនបានយល់និងស្គាល់ព្រះយេហូវ៉ាថាជាព្រះដ៏ខ្ពស់បំផុតហើយនឹងព្រះយេស៊ូវជាព្រះជាបុត្រានៃទ្រង់ដែលមានសេចក្តីស្រឡាញ់ដ៏លើសលប់ដល់មនុស្សជាតិដោយប្រទាននៅអំណោយទាននៃជីវិតអស់កលនោះសូមបងប្អូនជួយចែកចាយដំណឹងល្អនេះដល់បងប្អូនខ្មែរយើងឲ្យទៀតផងក្នុងឱកាសនេះផងដែរខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនដែលបានចែកចាយដំណឹងល្អដល់បងប្អូនឯទៀតដែលពុំទាន់បានដឹងដើម្បីឲ្យគេបានទទួលសេចក្តីសង្គ្រោះដោយសេចក្តីជំនឿផងដែរបងប្អូនបានរួមចំណែកយ៉ាងធំជាមួយខ្ញុំជាបាវបម្រើដ៏ទូនទាបក្នុងការបម្រើព្រះនិងថ្វាយស្រីល្អដល់ទ្រង់សូមព្រះអង្គប្រទានពរដ៏វិសេសយ៉ាងបរិបូរណ៍ដល់បងប្អូនពីគ្រោះភ័យមានទ្រង់តាមថែរក្សា